ខ្ញុំសូមអរគុណចា៎អូខេនៅក្នុងថ្ងៃនេះឃើញថាប្អូនឡើងឆាកជាមួយនឹងការចា៎ពិបាកទេហើយមូលហេតុអ្វីបានជាទៅជាបែបនេះអាចជម្រាបជូនទស្សនិកជនបន្តិចព្រោះថានៅពីក្រោយឆាកក៏អត់ដឹងទេថាតើមានឧបតវៈហេតុអ្វីចា៎ចា៎ពិបាកតែមានការពិបាកពីព្រោះនេះខ្ញុំបានគិតប៉ុន្តែនេះខ្ញុំធ្លាក់ពីកម្មចិនដែរចា៎ហើយដូចថាជើងវាកាច់ធ្លាក់តែម្ដងប៉ុន្តែ អ្វីដែលនាងខ្ញុំមានទឹកចិត្តឡើងលើឆាកពីព្រោះនាងខ្ញុំទីមួយគឺមានការគ្រប់គ្រងពីបងបងក៏ដូចជាប្អូនប្អូនហ្វានទាំងអស់ហើយបងរួមការងារហើយក៏ដូចជាក្រុមគ្រួសារជាពិសេសចាគឺគាត់ជំរុញទឹកចិត្តនាងខ្ញុំខ្លាំងហើយនេះគឺជាអ្វីដែលនាងខ្ញុំមានទឹកចិត្តឡើងលើឆាកហើយក៏ដូចជាបងបងអរគុណដល់បងបងស្ពនសឺទាំងអស់ដែលគាត់បានជួយរៀបចំគ្រប់ ខុសស្ទុំក៏ដូចជាអេវីនីងកោននេះគឺជាអ្វីដែលនាងខ្ញុំមិនអាចខកខានបានលើឆាកហើយចំណុចមួយនេះក៏នាងខ្ញុំចង់បង្ហាញឲ្យមិនមែនតែរូបនាងខ្ញុំទេក៏ដូចជាផ្នែកខាងនារីផ្សេងៗក៏ដូចជាក្មេងជំនាន់ក្រោយផ្សេងៗថាឧបសគ្គគឺមិនមែនជាការរារាំងទេយើងនៅដើរទៅមុខរួចសំខាន់គឺទឹកចិត្តនិងការតស៊ូក៏ដូចជាការតាំងចិត្តហើយនឹងក្តីស្រឡាញ់ដែលយើងចង់ធ្វើអរគុណច្រើនបង ចា៎អឺមប្រេកអូយប្រេកស្រូវពីហ្វមែនប្រេកស្រូវពីហ្វមែនអូខេចា៎ពីព្រោះអីអារម្មណ៍កន្លែងរំភើបហើយណាមួយខំទប់ជើងដែរបងពេលគាត់អានោនគឺថារំភើបខ្លាំងហើយមានអារម្មណ៍រំភើបដែលបានទទួលពានរង្វាន់នេះពីព្រោះនេះគឺជាលើកទី1ដែលនាងខ្ញុំបានប្រឡងនៅប្រវត្តិកញ្ញាយើងក៏ដូចជានៅប្រទេសយើងប៉ុន្តែនាងខ្ញុំមានអារម្មណ៍ពិតជាសប្បាយរីករាយលើសពីពាក្យនិយាយចា៎គឺអរគុណមែនទែនអរគុណច្រើនជូនពរឲ្យអូនឆាប់ជា
ơn ơn cha sầm ra cho nó nè ơn